អ៊ំពូមីងបងទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមនាំអារម្មណ៍អ៊ំពូមីងបងមកមើលអំពីការផ្សាំកូនពេញប៉ោះរបស់ខ្ញុំបាទកូនពេញប៉ោះនេះគឺយើងបានធ្វើការសាបនៅលើកញ្ច្រែងអ៊ំពូមីងបងហើយឃើញថាវាដងដើមដោះមកសុខភាពល្អមែនទែនហើយនេះគឺជាពេញប៉ោះផ្លែធំអ៊ំពូមីងបងហើយយើងបានធ្វើការផ្សាំជាទូទៅដើម្បីឲ្យកូនពេញប៉ោះយើងមានសុខភាពល្អដោះលូតលាស់ល្អរបៀបនេះអ៊ំពូមីងបងត្រូវយកចិត្តទុកដាក់ខ្ពស់ទៅលើលបាយដីទៅលើសំណើមដីទៅលើទីតាំងដែលយើងដាក់ពន្លឺកម្ដៅដែលជះចូលហើយវាមានកត្តារួមផ្សំជាច្រើនទៀតកត្តាគ្រាប់ពូជអីជាដើមហ្នឹងគឺវាធ្វើឲ្យកូនដំណាំយើងដោះមកមានសុខភាពល្អហើយបងបងជាច្រើនមានបច្ចេកទេសផ្សេងផ្សេងគ្នាបាទពាក់ព័ន្ធនឹងការបតោះកូនពេញប៉ោះគឺយើងអាចយកទៅដាំទៅបតោះនៅក្នុងកន្ទួងនៅក្នុងថាសបតោះយកទៅមងឬក៏យើងសាបហើយយើងចាំដកយកទៅផ្សាំវិញក៏បានហើយនៅទីនេះគឺយើងធ្វើការសាបនៅក្នុងកញ្ច្រែងបន្ទាប់មកបានយើងយកទៅផ្សាំនៅក្នុងថាសបតោះវិញអំពីបងថាសបតោះយើងនេះគឺយើងបានដាក់លបាយដីបតោះកូននឹងដដែលពេញសពល្អហើយយើងធ្វើការបាញ់ទឹកឲ្យសើមជោគតែម្ដងបាទបាញ់ទឹកសើមជោគហើយបានយើងធ្វើការដកកូនពេញប៉ោះយើងយកមកស្ទូងជាទូទៅកូនពេញប៉ោះយើងមានកម្ពស់ប្រមាណជា2សង់ទីម៉ែត្រអំពីបងបានយើងដកយកមកផ្សាំនៅក្នុងថាសបន្ទោះវិញអំពីបងសួរថាអាយុប្រមាណជាទូទៅយើងអត់អាចកំណត់អាយុបានទេវាអាស្រ័យទៅលើគុណភាពនៃដំណោះបាទកម្លាំងនៃការដោះលូតលាស់របស់គ្រាប់ពូជផ្សេងផ្សេងគ្នាគ្រាប់ពូជខ្លះយើងបន្តយើងសាបនៅលើថ្នាលឬនៅក្នុងកញ្ច្រែងរបៀបនេះវាឆាប់ដោះហើយគ្រាប់ពូជខ្លះទៀតគឺវាក្រដោះហើយឆាប់ដោះឬក្រដោះហ្នឹងគឺវាមានកត្តារួមសំច្រើនទៀតអ៊ំពូមីងបងវាពាក់ព័ន្ធទៅនឹងក្រុមហ៊ុនដែលគេធ្វើការសម្ងួតគ្រាប់ពូជឲ្យស្ងួតខ្លាំងដើម្បីទុកទៅលេបានយូរអាហ្នឹងវាក្រដោះប៉ុន្តែពូជដែលយើងឆាប់ដាំស្រស់ស្រស់ហើយសំណើមវានៅខ្ពស់វាឆាប់ដោះលឿនអ៊ំពេញបងឥឡូវនេះកូនពេញប៉ោះយើងកពស់បាន2សង់ទីម៉ែត្រហើយយើងធ្វើការដកយកមកផ្សាំនៅក្នុងថាសបណ្ដោះវិញបាទដកហើយការដកយកមកផ្សាំនេះអ៊ំពេញបងគឺយើងជ្រើសយកតែកូនណាដែលមានសុខភាពល្អដងដើមថ្លោសធំល្អយើងដកយកមកផ្សាំនៅក្នុងថាសបណ្ដោះហើយមុននឹងធ្វើការស្ទូងនៅក្នុងថាសបណ្ដោះអ៊ំពេញបងគឺយើងប្រើចានដែកឬក៏កាធន់មួយយើងចាក់ទឹកចូលហើយយើងដកកូនដំណាំរបស់យើងយកមកត្រាំនៅក្នុងទឹកហ្នឹងពេលត្រាំហើយយើងអាចជំរឹះបានថាកូនណាដាច់ឫសកូនណាមានប្រព័ន្ធឫសវានៅល្អមកជន់ទៀតមកសាទៀតបានយើងយកទៅស្ទូងបាទកូនណាដែលដាច់ឫសគឺយើងអត់ប្រើវាទេយើងអត់យកវាទេបាទហើយសម្រាប់កូនពេញប៉ោះដែលមានឫសវែងអំពីបងយើងធ្វើការកាប់ឬក៏ក្តាច់ឫសវាចោលខ្លះដើម្បីកុំឲ្យពេលដែលយើងផ្សាំទៅនឹងឫសវាអណ្ដែតមកខាងលើវិញបាទឫសវាអណ្ដែតមកខាងលើវិញនេះជាវិធីសាស្ត្រងាយៗដែលអ៊ំពេញបងអាចសាកល្បងអាចធ្វើបានហើយធ្វើឲ្យកូនដំណាំរបស់យើងដោះលូតលាស់មកមានកម្លាំងហើយវារួមចំណែកក្នុងការបង្កើនទិន្នផលផងដែរបាទអញ្ចឹងកូនពេញប៉ោះក្រោយពីយើងដាក់ត្រាំហើយយើងយកមកស្ទូងនៅក្នុងថាសបណ្ដោះតែម្ដងហើយក្នុងការស្ទូងហ្នឹងអ៊ំពេញបងអាចប្រើចង្កឹះប្រើឫស្សីឬក៏ប្រើឈើយើងចុចយកនៅក្នុងថាសបណ្ដោះតែម្ដងបាទយើងចុចឲ្យរឿងជ្រៅបន្តិចដើម្បីឲ្យកូនពេញប៉ោះយើងកុំឲ្យវារឿងហោលមកខ្ពស់ពេកបាទសម្រាប់ដើមដែលវែងខ្លាំងប៉ុន្តែដើមដែលត្រឹមតែ2សង់ទីម៉ែត្រឬក៏1សង់ទីម៉ែត្រកន្លះអីទេយើងដាក់ទៅមកល្មមយើងថ្លឹងថ្លែងមើលតាមជាក់ស្ដែងអ៊ំពូមីងបងបាទ
ដីសម្រាប់បតោះកូនសម្រាប់សាបនៅក្នុងកញ្ច្រែងហើយនឹងដីនៅក្នុងថាបតោះនេះគឺយើងលាយរូបមន្តតែមួយអំពុញបងសម្រាប់កូនពេញប៉ោះគឺយើងប្រើលីមួកសាប់ពុកភុយ2ភាគយើងប្រើខ្ជុំអង្កាម2ភាគហើយនឹងយើងប្រើដីដំបូក1ភាគបាទប្រើដីដំបូក1ភាគអញ្ចឹងយើងធ្វើការផ្សាំធ្វើការស្ទូងវានៅក្នុងថាបតោះរបស់យើងហើយនៅពេលដែលកូនពេញប៉ោះយើងក្រោយពីស្ទូងនេះនៅក្នុងថាបតោះនេះបានប្រមាណជា20ថ្ងៃឬក៏20ថ្ងៃជាងហ្នឹងយើងអាចយកទៅដាំនៅលើណាល់បានហើយយើងអត់គួរទុកឲ្យយូរពេកហើយក៏មិនគួរឆាប់យកទៅដាំពេកដែរបាទបាទនេះយើងផ្សំរួចរាល់ក្រោយពីការស្ទូងនៅក្នុងថាបដោះរួចរាល់យើងយកទៅដាក់នៅក្រមម្លប់អំពុញបងយើងអត់ទាន់ឲ្យវាត្រូវថ្ងៃភ្លាមភ្លាមទេបានប្រមាណជា2ឬក៏3ថ្ងៃទើបយើងដាក់ឲ្យត្រូវពន្លឺថ្ងៃប៉ុន្តែក្រោយផ្សំភ្លាមភ្លាមហ្នឹងយើងមិនយកទៅភ្លាមភ្លាមទេអញបងយើងធ្វើការរោយលុបដីបន្ថែមដើម្បីឲ្យវាលុបគល់ពេញប៉ោះរបស់យើងបានល្អបានសពល្អក្រោយពីការរោយដីលុបហើយយើងធ្វើការបាញ់ផ្សំទឹកវាហើយការរោយលុបហ្នឹងគឺយើងប្រើកញ្ច្រែងដើម្បីរែងកុំឲ្យដាក់ទាំងដុលពួកអីមានដីល្បាយដីខ្លះវាគ្រើមគ្រើមវាអត់ល្អអញ្ចឹងយើងធ្វើការរែងជាមួយនឹងកញ្ច្រែងបាទរែងហើយយើងធ្វើការបាញ់ទឹកផ្សើមវាមួយសាទៀតបាទមានន័យថាយើងបាញ់ទឹកនៅថាសបតោះហ្នឹងមុនពីស្ទូងកូនម្ដងហើយក្រោយពីស្ទូងកូនហើយយើងបាញ់ម្ដងទៀតបាទយើងអាចបាញ់មួយសើមជោគបានបាទបាញ់សើមជោគនេះក្នុងពេលដែលយើងផ្សាំនេះទេអ៊ំមិញបងបន្ទាប់ពីយើងផ្សាំរួចគឺយើងមើលស្ថានភាពជាក់ស្ដែងបាទពេលនេះកូនពេញប៉ោះយើងបានផ្សាំរួចហើយយើងយកទឹកយើងយកទៅទុកក្នុងម្លប់ប្រហែលជា20ថ្ងៃ20ថ្ងៃជាងទៀតហ្នឹងគឺយើងអាចយកទៅដាំនៅក្នុងថ្នាលនៅលើថ្នាលនៅលើរងនៅក្នុងចំការរបស់យើងបានហើយបាទអរគុណអ៊ំវិញបងជួបគ្នានៅពេលដាំកូនពេញប៉ោះបន្តទៅទៀតបាទហើយវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្នេះអ៊ំវិញបងមានអ្វីចូលរួមអាចសរសេរបានខាងក្រោមមានអ្វីសួរនាំអាចសរសេរបានខាងក្រោមដូចគ្នាជួបគ្នានៅពេលក្រោយទៀតបាទសូមអរគុណ